ហើយបងមានអារម្មណ៍តក់ស្លុតបែបណាដែរ ស្រូវនៅ ខ្លាច ពេញស្រែ ដែរមើលស្រូវពងឲ្យច្រូតច្រូតហ្នឹងបើខ្លាចអ្នកដឹកស្រូវគេមិនថាមិនហ៊ានមកឯណាទៀត តែបងមានអារម្មណ៍តក់ស្លុតនេះពេលដែលឃើញលឺគ្រាប់អញ្ចឹងបងបងស្មានតែគោលអត់ ចាគោលលឺខ្ញុំទៅឲ្យស្រែគោលលឺនេះជ្រុំមានវាអត់មានខ្មៅផងតាមគោលលឺ អូនមកជួយភ្លើងគាត់ជួយភ្លើងគាត់ដែរគាត់ចិត្តដល់នងចានយើង ចាចិត្តដល់ទីត ទេនេះមានសេវាអីទេពីរនេះមាន12មាន ដាក់97 នេះ97ហ៎ បាទ អូនមើលលោតនៅ ដើរពូដើរ ដែរបងនេះអត់ឃើញនេះដែរអូដែរបាទជម្រាបសួរបងស្រីទៀតទេបាទអឺបងស្រីឈ្មោះអ្វីនោះទេ ច្រាប់ បងបងច្រាប់ ចា បាទហើយបងទីតាំងលេខនេះគេហៅទីតាំងអី រប់ដាច់ អូទំនប់ដាច់ ចា ប្រហែលគីឡូទៀតដល់ព្រៃច័ន្ទ ហើយ3គីឡូហ្នឹង 3គីឡូទៀត ណាដល់3អត់នេះ ដល់មកគាត់ ព្រៃច័ន្ទ ទេនេះនងច័ន្ទ ទេព្រៃច័ន្ទឯង និយាយនងច័ន្ទ នងច័ន្ទប្រហែល1 ព្រៃច័ន្ទឡើយគេបាញ់មិញណា អូព្រៃច័ន្ទ ព្រៃច័ន្ទប្រហែលជា អញ្ចឹងចឹងទីតាំងលេខគេហៅទំនប់ដាច់ ចា ហើយបងស្រីហើយមិញមានបានងាកមិញមានបានលឺព័ត៌មាននេះដែរ លឺតើថាបាញ់នេះព្រៃច័ន្ទ បាញ់គ្នា លឺកំភ្លើងដែរមកគោលឿនលឺកំភ្លើងដែរ បងលឺបងស្រីលឺកំភ្លើងដែរ លឺដែរមិនដល់មកគោលឿនដល់ពេលគេមកដល់បាញ់ចា បាទបងស្រីមានបានដឹងថាកងទ័ពថៃបានបាញ់ប្រហារបណ្ដាលឲ្យពលរដ្ឋបងប្អូនខ្មែរយើងស្លាប់ម្នាក់ហើយរបួស3នាក់នៅភូមិព្រៃច័ន្ទឃុំអូវិចនស្រុកអូជ្រៅខេត្តបន្ទាយមានជ័យនារសៀលថ្ងៃទី12វេលាម៉ោង3:50នាទីទេបង ចា លឺបងជម្រាបសួរអូនបងបាទជម្រាបសួរ លេព័ត៌មាននេះបើកមើលឃើញ ប៉ុន្តែនៅទីនេះពងប្រមូលស្រូវលឺដែរខែមិញ លឺតើលឺ លឺខ្លាំងហ៎ លឺលឺនឹងផាគោលឿន ស្មានតែ កំភ្លើងអត់ដឹងហ៎ ស្មានតែស្មានតែគោលាន់ហ៎ ចាហើយម៉ោង4 ថាប្រហែលម៉ោង4 ចាម៉ោង4 ហើយจะម៉ោង4ល្ងាចណា ចា លឺខ្លាំងហ៎លឺច្រើនគ្រាប់ហ៎ លឺតើលឺខ្លាំង លឺលឺដល់ហ្នឹង ចា ពីហ្នឹងពីហ្នឹងទៅប្រហែលជាប្រហែលគីឡូទេបង ពីនេះវាចូលហើយ3គីឡូជាងហើយ4គីឡូប្រចាំណា4 4គីឡូហ៎ហើយ4គីឡូហ្នឹង មែនទេនេះនេះគិតគិតតែពីយើងទៅនេះនងចាន់ នងចាន់ឲ្យ2គីឡូហើយ2 2 ដល់នោះហើយចូល អីនៅអូវិជនទៀតនោះហ៎ខ្ញុំដល់អូវិជនទៀតប្រចាំណា បាទ អរគុណមែនទែន ច្រើនគីឡូហ្នឹងវាដល់ប្រចាំបើទៅនងចាន់ឲ្យ2គីឡូ ឥឡូវយើងទទួលព័ត៌មានច្បាស់ការមួយថាពលរដ្ឋរបស់យើងបានបានបាត់បង់អាយុជីវិតអត់គ្រាប់អម្នាក់បាត់ហើយបាទដោយសារតែយោធា បាញ់ ទៅទៀតបាញ់គឺគឺបាញ់គេលើថាបាញ់នឹងខ្ទមបាញ់ស៊ីបតែម្ដងប្រិមិត្តអឺប្រិមិត្តជាទីមេត្រីគឺថាมันមានបញ្ហាអីទេបើថាកន្លងមកប្រជាពលរដ្ឋយើងក៏ទៅប៉ុន្តែសម្រាប់ថ្ងៃនេះគឺប្រជាពលរដ្ឋយើងក៏ដេកនៅក្នុងតង់ជាធម្មតាទេនេះយោងតាមភេករដ្ឋបាលអឺរបស់ខេត្តបន្ទាយមានជ័យប៉ុន្តែការបាញ់នេះប្រហែលជាបាញ់ sniper ប្រហែលជាបាញ់ស៊ីបបាទការបាញ់ស៊ីបហើយមែនទែនចូលរួមសោកស្ដាយផងបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេស ក្រុមការងារ SBT ទៅតែជន់ឡានឡើងលឿនពីអឺព្រំខេត្តបៃលិនអរគុណឲ្យបងស្រីសម្រាប់នៅតែប្រមូលស្រូវដដែលទេ ចា បាទហើយបងមានអារម្មណ៍តក់ស្លុតបែបណាដែរ ស្រូវនៅ ខ្លាច ពេញស្រែ ដែរមើលស្រូវពងឲ្យច្រូតច្រូតហ្នឹងបើខ្លាចអ្នកដឹកស្រូវគេមិនថាមិនហ៊ានមកឯណាទៀត អ្នកដឹកស្រូវហ៎ ខ្លាចតិច បាទបងប្រភេទស្រូវនេះស្រូវអីទេបង ស្រូវម្លិះ ស្រូវម្លិះ ចា ស្រូវម្លិះឥឡូវ1គីឡូបានប្រហែល បានដែលស្រូវមួយ បាន1100 បានម្លិះ មួយលាន 1លាន 10000 100,000ចា1លាន អញ្ចឹងផ្កាម្លិះហ៎ ចាម្លិះ បាទប្រភេទផ្កាប្រភេទស្រូវផ្កាម្លិះ ចា គឺបានតម្លៃក្នុងមួយតោន1លាន10000រៀល ចា បាទឆ្នាំមុនបានប្រហែលបង ហើយមុនបានស្រូវមួយស្រូវពីរបានលុយបាតដល់លុយលុយខ្មែរ លុយខ្មែរខំនិយាយលុយបាតបងនិយាយលុយខ្មែរយើងឈឺចាប់ហ៎ ហ្នឹងហើយនិយាយថាពីលើកមុនយើងលក់អានលុយបាតវា បាទឥឡូវយើងកុំនិយាយពាក្យបាតនិយាយខ្មែរមក អានលុយខ្មែរវា1លាន លានជាង លាន10000 អរគុណមែនទែនប៉ុន្តែបងមានអារម្មណ៍តក់ស្លុតនេះពេលដែលឃើញលឺគ្រាប់អញ្ចឹងបងបងស្មានតែគោលអត់ ចាគោលលឿនលឺខ្ញុំទៅឲ្យស្រែលឺលឿននេះជ្រុំមានវាអត់មានខ្មៅផងតាមគោលលឿន បាទអរគុណបងប្អូនជនរួមជាតិជាទីមេត្រីបងចេញធ្វើការទៀតចុះ ចា បាទអរគុណប្រិយមិត្តជាទីមេត្រីឥឡូវនេះខ្ញុំនៅសល់ប្រហែលជា5គីឡូទៀតបាទ5គីឡូទៀតគឺខ្ញុំដល់6គីឡូក្រុមការងារ SBT ដែលមានខ្ញុំបាទសាមន្ទីរចាងវាងការផ្សាយគឺនៅសល់តែ6ទៅ7គីឡូម៉ែត្រទេគឺខ្ញុំដល់ព្រៃច័ន្ទហើយប៉ុន្តែខ្ញុំមកតាមផ្លូវដោយសារខ្ញុំឃើញតែឃើញបងប្អូនប្រជាពលរដ្ឋរបស់យើងគឺគាត់នៅប្រមូលស្រូវធម្មតាមែនទេការប្រមូលស្រូវមិនមានការរត់អីទេណា អត់ទេ អរត់ទេដោយសារស្ដាយស្រូវ ចា បាទស្រូវបានទេថ្លៃដែរណា ថ្លៃបានតែម្លិះទេថ្លៃបើថា ការម្លិះថ្លៃបាទ មានម្លិះអីថ្លៃជាងគេ អានេះប្រភេទភេទលេខមួយមានន័យថាម៉ាស៊ីនគេកិនភ្លាមគឺឲ្យតម្លៃប៉ុណ្្នឹងភ្លាម ចាមកចេញពីម៉ាស៊ីន ចេញពីម៉ាស៊ីនស៊ីស្រូវក្នុងមួយតោនបាន11000 បាទមួយលាន បានមួយលាន អមួយលានមួយលាន100មួយលាន10000អញ្ចឹងមានន័យថាកសិករគាត់បានហើយបងនេះប៉ុន្តែអ្វីដែលភ័យខ្លាចគឺមិនមានការតក់ស្លុតអីទេ ភ័យទេ នៅទៅណាបើរត់ចោលស្រូវមិនកើត មើលចាំមើលគេមើលឯងដែរហ្នឹង បាទអរគុណបងប្អូនជាទីមេត្រីបាទទោះបីយ៉ាងណាក៏ដោយគឺយោធាថៃរំលោភបំពានបាទគឺថាដល់ធ្ងន់ធ្ងរតែម្ដងពីច្បាប់បទច្បាញ់បាទដែលចូលជាធរមានជាមួយវត្តមាននិងពុកពោះរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំហើយនឹងនាយករដ្ឋមន្ត្រីរបស់ម៉ាឡេស៊ីហើយនឹងមានសញ្ញាត្រឹមត្រូវបាទក៏ប៉ុន្តែម៉ោងនេះគឺពលរដ្ឋរបស់យើង បានបាត់បង់អាយុជីវិតម្នាក់បាត់ទៅហើយនេះយោងតាមការចុះផ្សាយរបស់เพจរដ្ឋបាលបាទរដ្ឋបាលខេត្តបន្ទាយមានជ័យអញ្ចឹងយើងចូលរួមសោកស្ដាយផងបងប្អូនអញ្ចឹងខ្ញុំចង់សួរបងប្អូនថាបងប្អូនសូមមេត្តាបងប្អូនយើងបន្តបន្តការឈឺចាប់សូមបងប្អូនម៉ោងនេះបងប្អូនត្រូវតែឈឺចាប់ម៉ោងនេះបងប្អូនកុំភ្លេចឲ្យសោះបងប្អូនត្រូវទន្ទិញបងប្អូនត្រូវតែបន្តការពាក់លិកាមិនទិញទំនិញថៃបន្តទៅទៀតបាទបងប្អូនឃើញហើយការឆ្លៀនពៀនការបាញ់ប្រហារនេះដែលធ្វើឲ្យយើងវាឈឺចាប់ហួសពីការស្មានហើយពលរដ្ឋរបស់យើងក៏ដេកនៅក្នុងតង់ជជែកគ្នាលេងធម្មតាធម្មតាហើយការបាញ់នេះយើងយើងមើលទៅតាមកាមេរ៉ាម៉ាន់មិនបាញ់ចិត្តទេហើយពលរដ្ឋរបស់យើងគឺគាត់នៅដេកសម្រាកនៅក្នុងតង់បាទរបស់គាត់បាទមិនមែនគាត់ទៅបន្ទុះបតៃដោយកាលពីថ្ងៃ17ថ្ងៃ18ទេណាបងប្អូនជនរួមជាតិបាទហើយនេះគឺយោធាថៃបានរំលោភបំពានដ៏ធ្ងន់ធ្ងរមែនទែនបត់ឈប់បាញ់ថ្មីថ្មីបាទបាទថ្មីថ្មីជិះចាប់ឡាហើយចំណែកបងប្អូនយើងមួយចំនួនត្រូវការបាទរត់ដល់ប្រមូលស្រូវបាទដោយសារតែរដូវនេះបាទរដូវនេះគឺជារដូវដែលប្រជាកសិកររបស់យើងដល់ទាន់រដូវវស្សាមកណាបាទនេះគឺជារដូវវស្សាហើយជារដូវមានន័យថាស្រូវរដូវវស្សាជាខែដែលប្រជាកសិករយើងមិនមែនថាប្រជាជនថៃប្រជាជនកម្ពុជាទេគឺខែប្រមូលប្រមូលស្រូវប្រមូលផលរដូវវស្សាស្រូវរដូវវស្សាបាទឥឡូវគាត់ប្រមូលនេះផ្កាខ្ញីណា ផ្កាម្លិះ បាទផ្កាម្លិះអញ្ចឹងហាងឆេកផ្កាម្លិះគឺមួយតោនបាន1លាន10000រៀលដែរបាទកាមេរ៉ាដើរទៅមុខបាទអរគុណអរគុណណាបងប្អូនណាបាទនៅបងប្អូនឃើញគាត់ប្រមូលស្រូវបាទហើយខ្ញុំអត់ទាន់បានបាយបានទឹកទេបងប្អូនអើយបាទខែនេះខែប្រមូលស្រូវយើងចាំយើងយើងយើងតាមព័ត៌មានម្នាក់តែយើងឃើញអំពើពុកខើយងធ្នងមកលើពលរដ្ឋខ្មែរហើយការបាញ់មិនមែនបាញ់ដោយកំភ្លើងធម្មតាទេបងប្អូនលើនេះប្រហែលជាប្រភេទកំភ្លើងស៊ីបកំភ្លើង sniper អីបាទជាពលរដ្ឋយើងនឹងបើសិនជាបាញ់គៀកដូចនេះមិនមែនអញ្ចឹងទេបាទបងប្អូនឃើញទេនេះប្រជាកសិកររបស់យើងបងប្អូនជនរួមជាតិរបស់យើងកំពុងតែប្រមូលស្រូវប្រមូលអីចឹងហើយគាត់ទៅណានៅខាងនោះក៏ប្រមូលស្រូវដែរបាទគាត់ប្រមូលស្រូវប្រមូលអីហ្នឹងបងប្អូនឃើញទេអាអាអូនបើកឡានទេបងតាមបងថតតិចនេះបងថតមើលបងប្អូនយើងកំពុងប្រមូលស្រូវមកកាន់កាមេរ៉ាចុះអឺបងប្អូនយើងនេះបើកឡានដេញនេះចុះមកហើយនេះបងបាទបើកតាមបងមក មកសុំមកមកទិញមកឃើញតែតាមទូរស័ព្ទ បាទបាទបាទនេះអរគុណច្រើនបាទជួយប្រខានដែរបងស្រីបាទ ចា បាទបាទបងស្រីហើយសុំទោសផងឈ្មោះអីដែរទៀន អើឈ្មោះឡាយស្រី ឡាយស្រី ចា ហើយបងល្ងាចមិញបងបានទទួលព័ត៌មានអីខ្លះដែរបងស្រី អូទទួលបានឮថាបាញ់បាញ់เขาជាបរតហ្នឹងខ្ញុំមិនបានទៅចិត្តទេខ្ញុំនៅតែនេះ បាទ ចា ហើយគួរឲ្យទីនេះទីតាំងទីនេះគេហៅទីតាំងអីទេបងស្រី ហៅទំនប់ដាច់ ទំនប់ដាច់តែម្ដង ចាភូមិទំនប់ដាច់ឃុំអូបិជន់ ឃុំអូបិជន់ ចាចា ប៉ុន្តែភូមិភូមិព្រៃច័ន្ទភូមិព្រៃច័ន្ទប្រហែលជាប្រហែលគីឡូទៀត នឹងប៉ុន្មានគីឡូឯងខ្ញុំមិនសូវដឹងដែរហើយ1 7គីឡូឯណា បាទបាទរៀបសួរបងជ័យមកខាងនេះបងបាទបងគឺជាប្រជាពលរដ្ឋនៅក្បែរក្បែរហ្នឹងហើយ ចាចា បាទអរគុណបងបងឈ្មោះអីដែរទៀត ខ្ញុំឈ្មោះឡុង បាទបងឡៃលំ បាទ បងងាកមិញបានទទួលព័ត៌មានអ្វីដែលបងលឺស្នូ វាពីល្ងាចខ្ញុំអត់បាននេះទេខ្ញុំទៅយាមនៅវត្តប៉ែតខ្ញុំធ្វើសន្តិសុខ បាទធ្វើសន្តិសុខទេ បាទ ពេលឥឡូវទទួលព័ត៌មានមកយ៉ាងណាខ្លះហើយ វាបានថាថាជាពលរដ្ឋយើងអាខ្លះកិច្ចខ្លះអីចឹងទៅមានគ្រោះថ្នាក់អីខ្លះចឹងទៅវា បាទអញ្ចឹងអរគុណច្រើនបងណា បាទ ចាចា បាទអរគុណណាស់បងស្រីអញ្ចឹងអរគុណបាទសូមសូមសូមកាមេរ៉ាមេត្តាដាវហើយបងប្អូនយើងនៅតែប្រមូលស្រូវទេណា ចាចាអត់អីទេបង ដុំនេះអត់អីទេបងថានាំចាន់បង បាទអរគុណបងប្អូនយើងអញ្ចឹងបងប្អូនយើងអាចទស្សនាមើលហើយខ្ញុំ7គីឡូទៀតបានខ្ញុំដល់ហើយបងប្អូនយើងកំពុងតែលោកសបាយបានប្រមូលស្រូវនារដូវវស្សាបាទឥឡូវលឺស្នូអញ្ចឹងទៀតគឺបងប្អូនឃើញហើយគួរឲ្យអាណិតអាសូរបងប្អូនជនរួមជាតិយើងមែនតើបើធ្វើម៉េចការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលរបស់យើងគឺថាលោកបជាណាស់បាទបជាមែនតើគឺលោកខិតខំប្រឹងប្រែងណាស់ក៏ប៉ុន្តែគេមិនឲ្យយើងសុកបងប្អូនខាងភាគីសៀមនេះមិនឲ្យយើងសុកទេបាទឥឡូវឃើញហើយបងប្អូនយើងកំពុងតែប្រមូលបាទដល់ខែរដូវហើយប្រមូលផលស្រូវបាទប្រមូលផលស្រូវប្រមូលអីបាទអរគុណណាស់បងប្អូនយើងនេះបងប្អូនយើងគាត់ប្រមូលផលស្រូវផលអីហើយបាទជាបរិវត្តយើងខ្លះគាត់ក៏នៅតែប្រមូលត្រង់ច្រូតទាំងយប់ហើយនេះបាទហៀបសួរឲ្យមិនឈ្មួញទិញទាំងយប់ហ្នឹងណាឲ្យឈ្មួញហ៎ណា អត់ទេឈ្មួញឈ្មួញទៅហើយនេះស្រូវដឹកយកទៅតាមផ្ទះទៅឈ្មួញមកយកឡាន អូអានេះប្រភេទស្រូវទេលោកប្អូន ស្រូវមលី ស្រូវម៉ាលីណា សមាលីបាទ អើស្រូវសមាលី សមាលីនេះ មកមកបងប្រុសឈ្មោះអ្វីនេះទៀន ខ្ញុំឈ្មោះកន បាទកនបានប្រហែលតោននេះឆ្នាំហ្នឹង ទៅច្រូតបានបែរជា200បាវ បាទហើយហាងឆេងប្រហែលទេបង ខាងឆេងសប្ថ្ងៃបានល្អដែរបានត្រឹម1លាន1លាន10000 1លាន10000តែឆ្នាំតមិញ ឆ្នាំទៅវិញគិតជាលុយបាត10000 10500លុយបាត បាទអញ្ចឹងអរគុណ បាទ បាទឥឡូវយើងធ្វើម៉េចបើបើឆ្នាំនេះយើងមានបញ្ហាសង្គ្រាមឈ្លានពានអញ្ចឹងឥឡូវគេឈ្លានពានបងនឹងគេមិនបានទទួលព័ត៌មានអ្វីដែរសម្រាប់បងដែលនៅបាទ ដឹងដល់លោកខាងព្រៃច័ន្ទ បាទបងទទួលព័ត៌មានអ្វីខ្លះវេលាប្រហែល1ម៉ោងប្រហែលទេបង ណៃប្រហែលម៉ោងមកតែម៉ោង4ហ្នឹងខ្ញុំ បាទ ទៅបាសដែរឡៃទៅគ្រប់ស្រូវ ម៉ោង4ជាងហ៎ បាទឡៃគ្រប់ស្រូវទៅលឺតត ច្រូតទៅលឺតគ្នាហ្នឹង បាទកំពុងតែច្រូតណាស់ណា បាទ តែឥឡូវយើងបខវាមានការព្រួយបារម្ភទេលោកបង ហើយព្រួយដែរហ្នឹងខ្លាចស្រូវច្រូតអត់តន់ តែច្រូត ខ្លាចស្រូវស្រួលអត់ទាន់ មួយខ្លាចលោឈ្មោះអីទៅកាន់ ឡៃម៉ាស៊ីនក៏ខ្លាចចេះតែរត់ទៅយើងចាស់ដែរពិបាកដែរ បាទអរគុណណាស់លោកបងអញ្ចឹងបងប្អូនយើងកំពុងប្រមូលស្រូវហ្នឹងណា បាទ បាទញោមដៃញោមជើងទៀតបាទអរគុណណាស់បងប្អូនបាទអរគុណមែនតើនេះបងប្អូនយើងកំពុងតែប្រមូលស្រូវហើយដើម្បីដឹកយកទៅលក់ឥឡូវឈ្មួញទិញហើយសូម៉ាលីសូម៉ាលីនេះគឺបានក្នុងមួយតោនក្នុងមួយតោន1លាន10000ណា 1លាន10000 បាទហើយបងប្អូនខ្លះក៏នៅតែប្រមូលស្រូវអញ្ចឹងពីព្រោះគាត់ដល់ខែប្រមូលស្រូវហើយគាត់មិនដឹងទៅណា បងស្រូតដល់ស្រូតទេ បាទតស្រូតអរគុណបងប្អូនជនរួមជាតិជាទីមេត្រីបាទយើងមើលទៅសំណោះមែនទែនធ្វើម៉េចបើយើងរត់ចោលស្រូវស្រែនោះវាមិនបានទេខែប្រមូលហើយហើយខាងនេះមានមានការព្រួយបារម្ភខ្លាចឈ្មួញទម្លាក់ថ្លៃ បាទខ្លាចដល់ពេលផ្អើលហ្នឹងទៅឈ្មួញតម្លាក់តម្លៃទៅវាពិបាក បាទអរគុណ ថ្លៃស្រែថ្លៃអី ថ្លៃស្រែថ្លៃជីថ្លៃថ្នាំវាច្រើនដែរ សុំតែកុំឲ្យឈ្មោះឆ្លៀតឱកាសបាន បាទមានអីសំណូមពរទៅឈ្មួញបាទសូមអញ្ជើញបាទ បាទ ឲ្យតម្លៃ ពោកុំឲ្យឆ្លៀតឱកាសតម្លាក់ នឹង តម្លៃ តម្លៃត្រឹម1លានតិចតួចហ្នឹងទៅកុំឲ្យតែក្រោមហ្នឹង បាទអរគុណប្រិយមិត្តជាទីមេត្រីឥឡូវនេះខ្ញុំបន្តដំណើរទៅមុខទៀតអរគុណបងប្អូនទាំងអស់គ្នាណាស៊ូស៊ូបាទស៊ូស៊ូអូនស៊ូស៊ូអូនស៊ូស៊ូបាទបាទស៊ូស៊ូអូនស៊ូ